បានបង្ហាញវត្តមានរបស់បេក្ខជនដែលជាកុមារាកុមារីនៅក្នុងកម្មវិធីរបស់យើងទាំង5ជំនុំសិនបាទសូមជួយបាទសម្រាប់ពេលនេះវត្តមានរបស់បេក្ខជនដែលជាកុមារាកុមារីទាំង5រូបបានបង្ហាញវត្តមានរួចជាស្រេចក្រោមទឹកមុខនៃការបារម្ភក៏ដូចជាមានបេក្ខជនខ្លះនៅតែមានស្នាមញញឹមហាក់ដូចជាជឿជាក់ទោះបីជារាល់សប្តាហ៍គាត់បានបង្ហាញហើយឬក៏គាត់មានសង្ឃឹមមិនមានសង្ឃឹមយ៉ាងណានៅតែមានស្នាមញញឹមគឺកញ្ញាជីលីបានសប្តាហ៍មុនបានជួបជាមួយគាត់នៅពាក្យពេចន៍របស់គាត់ទោះបីជាគាត់មិនបានបន្តក៏គាត់នៅតែសប្បាយដែរនេះជាសម្ដីពិតរបស់គាត់កាលពីសប្តាហ៍មុនបាទបងចាប់ជៀនតែមានអ្វីចង់សួរតើកាលខ្ញុំចង់សួរកាន់ក្មួយត្រីអុកសវណ្ណរីវិញក្មួយបាទក្មួយឃើញមានការតាំងចិត្តខ្លាំងណាស់នៅការច្រៀងរបស់ក្មួយហើយរាល់បទចម្រៀងរបស់ក្មួយដែលក្មួយជ្រើសរើសយកមកដាក់នៅក្នុងកម្មវិធីប្រឡងសម្រាប់កម្មវិធីទេពកោសលកុមារហ្នឹងក្មួយជ្រើសរើសសុទ្ធសឹងតែបទគេហៅថាបើយើងស្ដាប់ក្នុងលក្ខណៈច្រៀងវិញគេហៅមេបោះបទប្របាក់ច្រៀងអញ្ចឹងដោយលោកគ្រូនូសិបលោកមានប្រសាងប្របាក់ច្រៀងចំណុចច្រៀងនៃការច្រៀងពីបទរបស់ក្មួយទាំងចាប់ដើមរហូតដល់ចុងកតុយនៃបទក្មួយត្រីតាំងចិត្តយកបត់អស់ហ្នឹងតែប្របាក់អញ្ចឹងជាក្មួយគិតទី1ថាបើតាមអ៊ំគិតទេថាបើអញច្រៀងបានបន្ទូលល្អប៉ុន្តែក្មួយមានគិតថាចុះបើអញច្រៀងផ្លត់វិញបរាជ័យក្មួយមានគិតទេតើគំនិតនេះគិតខ្លួនឯងឬមានពុកម្ដាយបងប្អូនយើងជួយរើសបត់ឲ្យអើយមានឪពុកម្ដាយបងប្អូនជួយរើសបត់ឲ្យជួយរើសបត់ឲ្យកូនអំបានថាលើសម្រាប់ផលិតផលសប្ដាហ៍នេះសម្រាប់កូនឧទាហរណ៍ណាមិនតន់ច្បាស់ទេបាទថាកូនត្រូវនៅឬក៏កូនបាទត្រូវដើរចេញពីសប្តាហ៍នេះឧទាហរណ៍ថាសម្រាប់ប្រកាសលទ្ធផលរបស់លោកចំណងប្រកាសសម្រាប់ចំកូនត្រូវដើរចេញតើកូនមានលក្ខណៈតូចចិត្តទេឬក៏ត្រូវខំតាំងចិត្តចូលរួមនៅវគ្គទី2ទៀតឬក៏យ៉ាងម៉េចដែរខ្ញុំមិនមានអារម្មណ៍ឲ្យអាក់អន់ចិត្តទេពីព្រោះខ្ញុំនៅតូចខ្ញុំនឹងអាចមកប្រឡងនៅក្នុងកម្មវិធីនេះជាថ្មីអរគុណច្រើនបាទអរគុណមកសូមកម្លាំងចិត្តពីបងប្អូនបាទអរគុណច្រើនបាទឡើយសូមសាកសួរតាកាំងក្មួយស្រីគីស្មារីយ៉ាសម្រាប់ពេលនេះតើចំពោះក្មួយស្រីផ្ទាល់មានសង្ឃឹមច្រើនទេនៅក្នុងការបន្តជាមួយនឹងការប្រកួតប្រជែងនៅក្នុងកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍ក្រោយៗទៀតសង្ឃឹមតិចតួចសង្ឃឹមតិចតួចហ្នឹងក៏មានសង្ឃឹមច្រើនបាទអត់ហ៊ានទុកចិត្តខ្លួនឯងអត់ហ៊ានទុកចិត្តចុះបើសិនជាមិនអាចបន្តជាមួយកម្មវិធីរបស់យើងតើក្មួយស្រីមានចបល់ចណាដែរនៅក្នុងពេលនេះខ្ញុំមិនអាក់អន់ចិត្តទេព្រោះនេះគឺជាបទពិសោធន៍របស់ខ្ញុំហើយខ្ញុំនឹងខិតខំប្រឹងប្រែងម្ដងទៀតបាទឥឡូវចុងក្រោយសូមសួរតកាន់ណែតួមិញតួបៃតាណែបាទហ្នឹងហើយសប្ដាហ៍មុននេះគឺស្រែកជាអត់ចេញមូលហេតុអីទេបើសរសៃហុកខ្វិតមើលទៅបាទហ្នឹងហើយឥឡូវសូមសប្ដាហ៍នេះស្រែកជាអត់ចេញមកគុណស្រែកជាអត់ចេញឲ្យដោយការយើងមកប្រឡងវគ្គមុនវគ្គមុនហ្នឹងហ្នឹងហើយស្គរឲ្យតុំតិចមកបាទស្គរទុំឆាងឲ្យតិចមកស្គរបាទហុយអរគុណបាទអរគុណច្រើនបន្ទាប់ពីការបន្ធូរនៅបរិការបន្តិចដោយការសាកសួរទឹកចិត្តរបស់បេក្ខជនដែលជាកុមារាកុមារីនៅក្នុងកម្មវិធីរបស់យើងមកនេះគឺជាវគ្គមួយដ៏តឹងតែងបន្តទៀតហើយកាន់តែកាត់បន្ថយនៃចំនួនរបស់បេក្ខជនដែលជាកុមារាកុមារីនៅក្នុងកម្មវិធីរបស់យើងនេះកាន់តែតិចទៅលើកដល់រឿងនេះពិតជាមានអារម្មណ៍តឹងតែងហើយហាក់ដូចជាមិនចង់ប្រកាសសោះប៉ុន្តែការពិតគឺជាការពិតចុងក្រោយត្រូវតែមានអ្នកចាក់ចែងមួយរូបដោយមិនអាចបន្តជាមួយនឹងកម្មវិធីរបស់យើងសម្រាប់ពេលនេះបេក្ខជនមួយរូបដែលមិនត្រូវបន្តជាមួយនឹងកម្មវិធីរបស់យើងនោះគឺកុមារីគ្រីស្មារីយ៉ាដែលមានអាយុ12ឆ្នាំឆ្លាតសម្គាល់គឺលេខ25បាទឥឡូវនេះយើងបានរកឃើញអ្នកដែលមិនបានបន្តជាមួយនឹងកម្មវិធីរបស់យើងគឺកុមារីគ្រីស្មារីយ៉ាសម្រាប់ពេលនេះតើក្មួយស្រីមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលមិនបានបន្តជាមួយនឹងកម្មវិធីរបស់យើងបាទចាខ្ញុំមានអារម្មណ៍ថាមិនអាចអន់ចិត្តទេព្រោះនេះជាច្បាប់ពិសោធន៍របស់ខ្ញុំហើយខ្ញុំនឹងខិតខំប្រឹងប្រែងចំណុចដែលខ្ញុំខ្វះខាតខ្ញុំនឹងយកទៅហាត់រៀនជាបន្តហើយខ្ញុំនឹងមកប្រឡងម្ដងទៀតព្រោះអីបាទអូអរគុណច្រើនមកសំឡេងអបអរសាទរមិនសិនមកបាទអរគុណនេះគឺជាការលើកទឹកចិត្តមួយយ៉ាងសំខាន់ដែរបាទចំពោះទឹកចិត្តក្មួយស្រីពេលនេះគឺគាត់ពិតជាមានអារម្មណ៍ក្តុកក្តួលណាស់ដោយខំប្រឹងប្រែងច្រើនសប្តាហ៍មកហើយជួបជាមួយនឹងដៃគូខ្លាំងខ្លាំងល្អល្អជាច្រើនដោយទទួលបានបទពិសោធន៍ប៉ុន្តែមិនធ្វើដោយសារតែពេលនេះបាទក្មួយស្រីមានការតាំងចិត្តខ្ពស់ដោយបាទធ្វើឲ្យអារម្មណ៍ខ្លួនឯងនឹងមានភាពនឹងណពិសេសគឺបានទទួលបទពិសោធន៍ជាច្រើនពីគណៈកម្មការទាំង3រូបដែលលោកតែងតែផ្ដល់នៅប្រតិយ្យាបល់ល្អៗជូនដល់ក្មួយស្រី
អញ្ចឹងអរគុណច្រើនបាទពេលនេះគឺសុបកុលវេទិកាជូនដល់លោកគ្រូនោះសិស្សបាទសូមគ្រប់អញ្ជើញបាទបាទក្មួយស្រីគ្រីម៉ារីយ៉ាបាទក្មួយត្រិស្រីត្រូវដឹងថាអ្វីអ្វីដែលគណៈកម្មការយើងទាំង3នាក់នេះគឺបានមូលមតិគ្នានឹងបានបូកសរុបពិន្ទុទៅឃើញថាក្មួយស្រីនឹងមិនមែនតែពិន្ទុឆ្ងាយពីគេទេมันឃ្លាតឆ្ងាយពីគ្នាទេប៉ុន្តែក្មួយស្រីទៅដឹងចំណុចខ្សោយចំណុចណាដែលល្អចំណុចណាដែលមិនល្អដែលយើងទាំងអស់គ្នាបានជម្រាបដល់ក្មួយស្រីហើយគឺថាអំពីបច្ចេកទេសនិងលក្ខណៈយើងមើលថាបេក្ខជនទាំង4រូបដែលរស់នៅបន្តធាតដោយកមារីសៅបតុមាគឺលើកបតុមតីនេះគឺថាលើកយកវិញ្ញាសារបាំបុរាណព្រោះរបាំបុរាណនេះគឺមិនងាយថាគឺមិនងាយនឹងរាំបានណាតើខួរក្បាលល្អណាហើយផ្នែកមួយទីគឺថាអញនេះដែលក្មួយស្រីកៅជីលីនឹងគឺថាយករបាំមករំគឺថាក្នុងការបង្ហាញម៉ូតគឺនាងដើរឥតខចោះដល់លះហើយបន្ទុកក៏មិនធម្មតាដែរអាចំណែកខ្ញុំមកការសម្ដែងរបស់ខ្ញុំមកគឺនៅវ័យតូចហើយមានភាពរហ័សរហួនគឺថាគ្រប់លក្ខណៈគឺមានបានល្អទាំងអស់អគឺមានការប្រៀបធៀបជាមួយក្មួយស្រីគ្រីស្មារីយ៉ាជាមួយស្រីហើយនឹងជាមួយនឹងអុកសវណ្ណរីយើងឃើញថាសម្លេងពីរនឹងគឺមានការកម្លៀតខុសគ្នាប៉ុន្តែសម្លេងគេខាងអុកសវណ្ណរីគឺមានរលកសម្លេងគេស្មើល្អណាស់គាត់ថាក្មួយស្រីគ្រីស្មារីយ៉ានៅជ្រៀងសម្លេងគឺនៅរឹងមិនទាន់ចេះប្រើសម្លេងទេខ្ញុំជឿជាក់ថាគ្រីស អរិយាកំបោះបងអសោះអាជីពនេះពួកក្មួយមានសម្លេងគ្រាន់តែមិនទាន់ចេះប្រើមិនទាន់ចេះប្រើគឺថានៅសម្លេងរឹងអាចនឹងបន្តវិញនឹងអាចបន្តជាមួយនឹងបងបងទៀតដឹងថានឹងមាននឹងបានល្អជាងនឹងទៅទៀតគឺល្អល្អមែនតើមកសម្លេងនេះបាទកំបោះបងចោលបាទសូមកុំឲ្យមួយអាអន់ចិត្តគាត់ថាមានការប្រៀបធៀបសម្លេងទាំងពីរគឺថាក្មួយស្រីគ្រីស្មារីយ៉ានិងអុកវណ្ណរីគឺថាវាមានការកម្លៀតគ្នាត្រង់ថាអុកវណ្ណរីក្មេងនៅវ័យក្មេងមែនក៏ប៉ុន្តែនាងចេះប្រើសម្លេងគឺថាបានល្អច្រៀងអត់ចាប់អារម្មណ៍ថានាងនៅក្មេងសមតែអ្នកមនុស្សធំដែលច្រៀងបាទដូច្នេះគឺយល់ទៅយល់អំពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់បេក្ខជនដូចគ្នាណាក្មួយស្រីបាទអរគុណចំពោះបទពិសោធន៍ល្អពីតំណាងគណៈកម្មការគឺលោកគ្រូនុសិបដែលបានផ្ដល់ជូនអញ្ចឹងជឿជាក់ថាក្នុងឱកាសក្រោយទៀតលោកគ្រូស្រីគ្រីស្មារីយ៉ានឹងបន្តនឹងការតស៊ូដើម្បីទទួលបានភាពជ័យជំនះនៅពេលឱកាសក្រោយទៀតកុំអន់សុភនចិត្តណាកុំបាក់ទឹកចិត្តណាបាទមនុស្សយើងសំខាន់បាត់បង់អ្វីបានប៉ុន្តែបើបាត់បង់ទឹកចិត្តគឺបាត់បង់នៅភាពតស៊ូបាត់បង់នៅប្រាជ្ញាបាត់បង់នៅជើងជំនះធ្វើឲ្យខ្លួនឯងនឹងបាត់បង់នៅគ្រប់យ៉ាងទាំងអស់បាទសម្រាប់ខ្ញុំជឿថាក្មួយអាចតស៊ូទៅថ្ងៃមុខក្មួយនឹងបានលទ្ធផលល្អពីព្រោះក្មួយមានរូបឆោមលំពណ៌ស្អាតសម្លេងពីរោះគ្រាន់តែក្មួយមិនទាន់ចេះប្រើរលកសម្លេងឲ្យបានល្អដោយលោកគ្រូមានប្រសាសន៍ទេអញ្ចឹងក្មួយខំសិក្សាបន្ថែមក្មួយនឹងទទួលជោគជ័យនៅក្នុងថ្ងៃណាមួយជាក់ជាពំខានអរគុណណាស់ក្មួយស្រីគ្រីស្មារីយ៉ាអរគុណសុខសប្បាយក្មួយបាទអរគុណមុននឹងជម្រាបលាខ្ញុំមកទៅពីនេះក៏សូមអរគុណដល់ហាងលក់សម្លៀកបំពាក់ Mr. Man បើសិនជាបរិះនារីយុវវ័យចង់បាននៅសម្លៀកបំពាក់ដែលទំនើបទាន់សម័យគ្រឿងអលង្ការកាអាកាបូបនីឡាការដែលទាន់សម័យគឺ Complex 5សាខាចប់គ្នានៅខាងជើង Stop Neon បាទខ្ញុំបាទសូមទទួលបាននៅកាយ Stop Neon បាទខ្ញុំបាទក៏សូមអរគុណដល់ហាងធ្វើសក់ Update Style អាស័យដ្ឋាននៅខាងខោសាលាយុគ Control បាទហាងលក់សម្លៀកបំពាក់ Mr. Man គឺមានលក់នៅសម្លៀកបំពាក់បាទសម្រាប់បរិះគ្រប់វ័យក៏ដូចជានារីក៏អាចស្លៀកបានបរិះស្លៀកបាននិងគ្រប់វ័យអាចទទួលយកបានទាំងអស់បាទសូមគំភ្លេច Mr. Man ជាជម្រើសពិតរបស់លោកអ្នកហើយខ្ញុំថ្លែងអរគុណដល់ហាងលក់ស្បែកជើងបាទហុងកុងលក់ស្បែកជើងអរគុណបាទអរគុណបាទខ្ញុំក៏សូមអរគុណដល់គណៈកម្មការទាំង3រូបលោកតាតែផ្ដល់ពេលវេលាដែលមានតម្លៃចូលរួមដាក់ពិន្ទុដល់កម្មការកម្មការដែលជាបេក្ខជនបេក្ខនារីបាទអរគុណច្រើនជូនពរទទួលបានក្តីសុខក្តីចម្រើនក្តីចម្ការសម្រាប់គ្រប់ភារកិច្ចនៅសប្តាហ៍ក្រោយគឺជាសប្តាហ៍មួយដែលពិតជាតឹងតែងបន្តទៀតហើយព្រោះបេក្ខជនរបស់យើងនៅសល់តែ4រូបតែប៉ុណ្ណោះសប្តាហ៍ក្រោយមិនដឹងថាតើបេក្ខជនឬក៏បេក្ខនារីរូបណាត្រូវបានមិនបានបន្តជាមួយនឹងកម្មវិធីរបស់យើងទេមានតែទន្ទឹងរង់ចាំទស្សនានៅឯសប្តាហ៍ក្រោយបាទសម្រាប់ពេលនេះកម្មវិធីរបស់យើងក៏សូមអនុញ្ញាតគោរពលាជួបគ្នានៅសប្តាហ៍ក្រោយ